អ្នកនាងស៊ីនយូមើលតើនាងកង្វល់ចិត្តណាស់ជំងឺរបស់ហឺលីងអត់ប្រសើរឡើងទេហឺលីងផឹកថ្នាំ3ធាបខ្ញុំចាក់មកជុលឲ្យច្រើនថ្ងៃហើយតាមរោគសញ្ញាជំងឺគួរតែជាស្រួលតែហេតុអីជីបចរច្បុកច្បល់ទៀនជំងឺក៏ប្រសើរឡើងធ្វើបានត្រឹមតែព្យាបាលតាមអាការៈនៅព្យាបាលពីដើមហេតុមិនបានទេលោកស្រីទី2មិនស្រួលខ្លួនមែនទេអង្គុយសិនទៅខ្ញុំតែបែបនេះជាញឹកញាប់បេះដូងលោតលឿនណាស់រាងកាយមិនសូវជាស្រស់ស្រាយដៃជើងតិចជាញឹកញាប់ឲ្យខ្ញុំពិនិត្យជីបចប់បន្តិចមកបានសុខភាពរបស់ខ្ញុំមិនធម្មតាមែនទេខ្លាំងលោកស្រីមានបញ្ហាជីបចរក៏ខ្សោយសុខភាពលោកស្រីមានបញ្ហាបន្តិចបន្តួចអាការៈបែបនេះគួរតែពាក់ព័ន្ធនឹងការពិសារបស់លោកស្រីធម្មតាលោកស្រីពិសាអីបើរាងកាយអន់គ្មានទេកន្លងមកក៏អត់ពិសាដែរមែនទេទោះមានក៏ជាង10ឆ្នាំហើយពេលនឹងលោកស្រីធំនៅរស់លោកបងទើបរៀបការខ្ញុំជាប្រពន្ធមិនទាន់បានសម្រាប់ហឺលីងទេលោកស្រីធំចង់ឲ្យខ្ញុំមានសុខភាពល្អក៏ឲ្យថ្នាំពៅខ្ញុំហូបគាត់ថារាងកាយនឹងល្អឡើងនឹងមានកូនចៅឲ្យត្រកូលភូមិចុះក្រោយពីហូបហើយមានអីខុសធម្មតាអត់គ្មានទេគ្រាន់តែឈឺពោះបន្តិចបន្តួចតែពេទ្យថាសុខភាពខ្ញុំខ្សោយទទួលយកថ្នាំពៅមិនបានការឈឺពោះជារឿងធម្មតារួចហើយមានហូបបន្តអត់ហូបប្រហែលបាន3ខែតលមុនសម្រាប់ហឺលីងក៏លែងហូបទៀតពេលនិយាយរឿងនេះខ្ញុំចម្លែករឿងរឿងអីទៅមួយរយៈនេះខ្ញុំយល់សពឃើញរឿងពីមុនរយប់យល់សពឃើញលោកស្រីធំគាត់ឲ្យគំនូខ្ញុំមួយឬគំនូគឺវីរៈបរោះរបស់ភ្នំលីងសានចុងស៊ីនបងធំសូមប្រគល់គំនូវីរៈបរោះរបស់ភ្នំលីងសានឲ្យឯងលោកស្រីធំខ្ញុំគិតយ៉ាងម៉េចក៏នឹកមិនឃើញដែលលោកស្រីធំមកបញ្យល់សពខ្ញុំការពិតមានន័យយ៉ាងម៉េចទៅលោកស្រីផ្ដាំយល់សពបែបនេះតាំងពីពេលណាកាលពី10ឆ្នាំមុនថ្ងៃនឹងជាថ្ងៃខួប10ឆ្នាំរបស់លោកស្រីធំល្មមសូមចុះហត្ថលេខានទីនេះចាបានលោកស្រីយកថ្នាំកត់ក្នុងបញ្ជីរហូតមែនទេមែនហើយព្រោះត្រូវគិតបញ្ជីជាមួយហាងថ្នាំហ៊ុយឈុនរាល់ខែលោកគ្រូប៉ែនលោកមានសភៅបញ្ជីរបស់តកូលភូកាលពី10ឆ្នាំមុនទេមានកុំថាតែ10ឆ្នាំមុន30ឆ្នាំមុនក៏នៅទុកដែរខ្ញុំសុំមើលបន្តិចបានទេបាទអ្នកនាងស៊ីនយូមិនក៏ចាំមើលសិភៅបញ្ជីក្នុងនឹងមានកត់ធៀបថ្នាំដែរខ្ញុំចង់មើលថាមានបញ្ជីរបស់តកូលភូកាលពី10ឆ្នាំមុនទេជួនកាលប្រហែលជាមានធៀបថ្នាំរបស់លោកស្រីនៅពេលនឹងដែរធៀបថ្នាំនឹងខ្ញុំនៅចាំបានកាល10ឆ្នាំមុនលោកស្រីធំឲ្យខ្ញុំផ្សំថ្នាំពៅសម្រាប់ឲ្យអ្នកពិបាកមានកូនមើលតាមការផ្សំថ្នាំនៅពេលនឹងជាថ្នាំពៅគួរពិតមែនចុះមួយនេះមិនដែលឃើញទេគ្រូប៉ែនលោកចាំបានអត់អូខ្ញុំនឹកឃើញហើយថ្នាំឈុតនេះការដោះលោកពូគេមកផ្សំដោយខ្លួនឯងធម្មតាគេមិនសូវមកទិញថ្នាំទេទើបខ្ញុំចាំបានថាគេចង់បានថ្នាំដាក់ស៊ុបឲ្យត្រជាក់ខ្លួនខ្ញុំនឹកឃើញហើយពេលនឹងលោកស្រីធំឲ្យគេទិញថ្នាំប្រាប់ថាផ្សំថ្នាំមិនដែលខុសបងក្រហមនេះមិនស្រស់ល្អទេបាទអ្នកប្រុសទី2អ្នកប្រុសទី2អ្នកនាងស៊ីនយូមានរឿងអីហឺលីងយ៉ាងម៉េចមែនទេហឺលីងមិនអីធ្ងន់ធ្ងរទេតែច្រើនថ្ងៃមុននេះខ្ញុំពិនិត្យជីបចោលឲ្យម៉ែទី2ជួបបញ្ហាមួយយ៉ាងម៉ែទី2កាត់អីស្បូនមនុស្សស្រីរបស់គាត់ខ្សោយប្រហែលយូរហើយទៀតផងពេលស៊ើបប្រភពមកខ្ញុំសង្ស័យថាពាក់ព័ន្ធនឹងស៊ុបដែលគាត់ពិសានៅពេលនោះស៊ុបអញ្ចឹងហ៎ម៉ែទី2របស់លោកនិយាយថាស៊ុបបើនៅពេលហ្នឹងអ្នកម៉ែរបស់លោកឲ្យគាត់ពិសាខ្ញុំទៅទានថ្នាំហ៊ុយឈុនសួរប៉ែតពីរឿងនេះថ្មីបើជាស៊ុបសម្រាប់អ្នកដែលពិបាកមានកូនតែខ្ញុំសង្ស័យថាមានអ្នកលួចយកហរ៉ាដានក្រហមដាក់ចូលក្នុងនឹងដាក់ចូលហើយវាយ៉ាងម៉េចបើសិនជាហូបថ្នាំនេះយូរនឹងធ្វើឲ្យរលូតកូនបានទោះជាសម្រាប់កូនមកបានវាក៏ខ្លាចដូចជាហឺលីងជប់សិននាងនិយាយថាមានអ្នកដាក់ថ្នាំធ្វើបាបម៉ែទី2អ្នកដែលខ្ញុំសង្ស័យគឺលោកពូរបស់លោកទៅមិនរួចទេទោះជាលោកពូជាមនុស្សមាត់គ្មានឆ្នុកតែគ្មានផ្លូវធ្វើរឿងបែបនេះទេដំបូងខ្ញុំគិតដូចលោកតែគ្រូប៉ែតប្រាប់ថាពេលនឹងលោកពូរបស់លោកជាអ្នកផ្សំថ្នាំឲ្យធម្មតារឿងផ្សំថ្នាំជាតួនាទីរបស់អ្នកបម្រើមែនទេលោកពូរបស់ខ្ញុំគាត់ជាវីរៈបរោះខាងអូនបើតដើមតួនាទីវាមិនចម្លែកនោះទេតែគេមិនត្រឹមតែផ្សំថ្នាំរបស់ម៉ែទី2គេនៅផ្សំថ្នាំព្យាបាលជំងឺរមាស់ដែរក្នុងនឹងមានហរ៉ាដានក្រហមបើយកហរ៉ាដានក្រហមដាក់ចូលក្នុងស៊ុបពៅវាគ្រោះថ្នាក់ខ្លាំងណាស់
អ្នកនាងស៊ីនយូពួកយើងគ្មានផតតាំងកាត់ក្តីមិនបានជួនកាលលពូមានជំងឺរមាស់គាត់ផ្សំថ្នាំព្យាបាលខ្លួនឯងក៏ថាបានដែរខ្ញុំថានាងស្មានខុសហើយ ខ្ញុំក៏សង្ស័យថាខ្ញុំស្មានខុសតែប៉ែតនៅប្រាប់ទៀតថាម៉ែទី2របស់លោកពិសាសុបនឹងដល់ទៅ3ខែពូរបស់លោកក៏រៀបចំថ្នាំនឹង3ខែដែរពេលម៉ែទី2លោកឈប់ពិសាហើយគាត់អត់ទៅទិញថ្នាំទៀតទេខ្ញុំថាមិនក៏ចែកដុំម្លឹង បានលពូចង់លាក់បាំងពិតមែនគាត់ផ្សំថ្នាំព្យាបាលជំងឺរមាស់តាមពិតទៅលួចយកហោរដានក្រហមដាក់ក្នុងថ្នាំពៅម៉ែទី2ម៉ែទី2កាត់អីហ្នឹង ខ្ញុំមិនដឹងថានិយាយយ៉ាងម៉េចតែពូរបស់ឯងហ៊ានធ្វើដាក់ខ្ញុំដល់ថ្នាក់នេះ ថ្មីត្បិតគ្មានផតតាំងថាជាថ្មីដៃគេតែទង្វើរបស់គេគួរឲ្យសង្ស័យពិតមែនអញ្ចឹងសួរគេត្រង់ៗគាត់ដឹងហើយមែនទេ កុំណាពេលមិនទាន់មានផុសតាងខ្ញុំមិនចង់មូលបង្កាច់អ្នកណាទេហើយក៏មិនចង់ធ្វើឲ្យមានរឿងធំដុំខ្លាចថាការយល់ច្រឡំនឹងបំផ្លាញសម្ព័ន្ធភាពរបស់គ្រប់គ្នា អញ្ចឹងប្រាប់លោកម្ចាស់ភូទេ ឲ្យលោកបងដឹងមិនបានទេហើយទៅពួកឯងកុំស៊ើបទៀតអីរឿងកន្លងមក10ឆ្នាំហើយពេលនេះកុំសាងបញ្ហាឡើងមកទៀត លោកស្រីភូមិនក៏ពេលនេះហើយនៅតែព្រមទៀត នេះមិនយល់ទេខ្ញុំបំណងចង់តែបានរស់នៅជាមួយគ្នារហូតទៅឲ្យវាចប់ត្រឹមនឹងទៅកុំស៊ើបទៀតបានទេ មិញនេះពេលខ្ញុំនៅសួនច្បារបានលឺនាងម៉ែចុងនិយាយជាមួយសុងលីងនិងស៊ីនយូថាសង្ស័យថាពេលនឹងលោកដាក់ថ្នាំបន្លូតកូនក្នុងស៊ុបរបស់គេចង់ធ្វើឲ្យគេមានកូនមិនបាន មិនបានចំពោះគេដឹងអូថ្ងៃនេះសុងលីងប្រាប់ខ្ញុំថាគេមកពីទៀមថ្នាំជើយនព្រោះថារមាស់ពេញខ្លួនសួរខ្ញុំថាហោរ៉ាដានក្រហមព្យាបាលរមាស់បានអត់ការពិតទៅគឺបោកសួរខ្ញុំ ស្លាប់ហើយធ្វើយ៉ាងម៉េចទៅបើពួកនឹងដឹងនោះលោកនឹងខ្ញុំមុខជាយ៉ាប់ហើយ មែនហើយអ្នកនាងស៊ីនយូជំងឺរបស់ហឺលីងបានក្រាន់បើខ្លះទេ តាមការចាក់បញ្ចូលជាច្រើនដងអាការៈគេក៏ប្រសើរឡើងជំងឺឆ្កួតជ្រូកក៏ថយចុះតែមួយរយៈនេះរើឡើងជាច្រើនដងណាស់ មិនក៏ទៅជាបែបនេះ រឿងអ្នកនាងស៊ីនយូរៀនមិនដល់កម្រិនថ្វីដៃមិនដល់កំពូល ឯងមិនដឹងអីកុំនិយាយផ្ដេសផ្ដាស់ព្យាបាលជំងឺត្រូវសន្សំមិនអាចបញ្ញាបញ្ញាល់បានទេខ្ញុំថាអ្នកនាងស៊ីនយូព្យាយាមពេញទំហឹងហើយ វាពិតមែនថ្នាក់ពេទ្យពូកែមកព្យាបាលក៏មិនឃើញប្រសើរឡើងឬមួយនាងជាពេទ្យទេវតាមកចាប់ជាតិ តាមពិតហឺលីងអាការៈប្រសើរឡើងហើយថ្ងៃនេះស្រស់បោះច្រើនណាស់ ហើយយ៉ាស្រាប់ហើយបើចង់ហូបប្រាប់មកមើលឯងហូបទៅម៉ែទី2នេះចំមែនហឺលីងញ៉ៃញ៉ៃម្លឹងនៅនាំគេចេញមកទៀតមើលទៅប្រឡាក់អស់ហើយនៅថាគេប្រសើរឡើងទៀតចេះហ៊ាននិយាយកើត សុំទោសផងណាហឺលីងក្មេងល្អណាស់ត្រូវមានសុជីវធម៌ដឹង សុ ទេ ជីវធម៌ស្អីនិយាយទៅក៏និយាយមិនកើតមកសុំទូក៏និយាយមិនកើត លពូហឺលីងខុសខ្លាំងបំផុតការគោលនិយាយក៏និយាយមិនបានតែច្រឡំជាងពុំមិញមិនគោលនិយាយក៏និយាយប្រេះផ្ដាស់ សុងលីងឯង មានភ្ញៀវនៅណាបិទមាត់ខ្លះទៅ ទៀតហើយថាពួកយើងនិយាយច្រើនទៀតហើយសុំទោសផងម៉ែទី2ឲ្យយើងសុំទោសកូនប្រុសដែលអត់ហឺលីងណែ មិនបាច់ទេកុំនិយាយបែបនេះអី លោកម្ចាស់ភូខ្ញុំមិនគួររវល់រឿងក្នុងផ្ទះលោកទេតែមានរឿងខ្លះដែលខ្ញុំលាក់បាំងមិនបានទៀតទេវាពាក់ព័ន្ធនឹងជំងឺរបស់ហឺលីងខ្ញុំឃើញថាលោកមានសិទ្ធិដឹង អ្នកនាងស៊ីនយូយប់ណាស់ហើយខ្ញុំឲ្យគេជូនទៅណា លោកស្រីភូខ្ញុំមិនចង់ឲ្យលោកស្រីទ្រាំទៀតទេ បើពាក់ព័ន្ធនឹងជំងឺរបស់ហឺលីងអញ្ចឹងនាងអង្គុយចុះហើយនិយាយមក ទុកអស់ខ្ញុំនិយាយវិញលោកពុក អ្នកប្រភូលោកនិយាយមិនពេញមាត់ទេខ្ញុំនិយាយវិញលោកម្ចាស់ភូដៃជំងឺហឺលីងរើឡើងពួកគ្រូប៉ែតតច្រកព្រោះគ្រប់គ្នាមោះមុតតែព្យាបាលផ្លូវកាយតែប៉ុណ្ណោះទេមិនបានស៊ើបរកប្រភពមកខ្ញុំសង្ស័យថាដែលគេឈឺមកពី10ឆ្នាំមុនលោកស្រីភូហូបហរ៉ាដានក្រហមដែលនៅក្នុងស៊ុបពៅធ្វើឲ្យហឺលីងខ្លាចជាដូចសពថ្ងៃនេះ អ្នកនាងស៊ីនយូនាងជួយនិយាយឲ្យលម្អិតបានដែរទេ តាមពិតរឿងនេះនៅពិនិត្យមិនទាន់ច្បាស់ ពេលនឹងពូគេទៅផ្សំថ្នាំជំនួសលោកស្រីភូនៅពេលតែមួយក៏ផ្សំថ្នាំតិចមកដែរគេយកហរ៉ាដានក្រហមនៅក្នុងនឹងដាក់ចូលក្នុងស៊ុបរបស់លោកស្រីភូធ្វើឲ្យលោកស្រីភូដែលកំពុងមានគមានផលអាក្រក់ថែមទាំងប៉ះពាល់ដល់ហឺលីងដែលអ្នកប្រភូទៅបោកសួរលោកពូហើយគាត់បែរជាមិនដឹងរឿងទេថាហរ៉ាដានក្រហមប្រើព្យាបាលរមាស់គាត់គ្មានចំណេះដឹងខាងថ្នាំនេះទេតែខ្ញុំយល់ថាហេតុអីក៏គាត់ផ្សំថ្នាំប្រភេទនេះ អ្នកនាងស៊ីនយូកុំនិយាយទៀតអី ម៉ែទី2រឿងនេះយ៉ាងម៉េចក៏ត្រូវការនិយាយបានច្បាស់
ដើម្បីរកយុត្តិធម៌ឲ្យលោកពូផង មែនហើយរឿងនេះគ្រោះថ្នាក់ណាស់ត្រូវធ្វើឲ្យបានច្បាស់លាស់ បើលោកពូថ្លែងធ្វើបែបនេះមែននោះលោកចិត្តអាក្រក់ណាស់ ពួកឯងចំសម្ដែងលខោនពេកអីប្រើល្បិចម្លឹងនិយាយថាហរដានក្រហមនឹងខ្ញុំចង់ធ្វើបាបឯទី2ធ្វើឲ្យមានកូនមិនបានមែនដែរទេហើយលេងក៏ជាកូនប្រុសរបស់បងថ្លៃដែរក៏ជាក្មួយរបស់ខ្ញុំទោះបីជាខ្ញុំហ៊ានប៉ុណ្ណានោះគ្មានផ្លូវធ្វើរឿងជួយជាតិនោះទេមិនអាចធ្វើរឿងចឹងបានហើយ តែខ្ញុំសួរលោកពូហើយពូមិនដឹងថាហរដានក្រហមគេប្រើព្យាបាលជំងឺរមាស់ហើយមិនក៏ពូត្រូវផ្សំថ្នាំនឹងមានអាកំបាំង5បាន ខ្ញុំស្បត់នៅមុខភ្លើង ស្បាត់អីទៅឃើញហើយពួកគេមូលបង្កាច់លោកមែនស្វាមីរបស់ខ្ញុំជាមនុស្សអាត្មានិយមតែក៏មិនដល់ថ្នាក់មានកំណត់ក្បត់ពួកលោកចាំបានទេពេលដែលហឺលីងនៅជាទារកត្រូវស្លេះឡើងណាននៅដើមកតតែវាស្លាប់ទៅហើយអ្នកណាដែលមិនខ្ពើមមិនខ្លាចក្អួតបើស្លេះចេញឲ្យស្វាមីរបស់ខ្ញុំណា ដែលខ្ញុំធ្វើអំពើល្អជាមួយហលីងគ្រប់គ្នាគ្មានឃើញអំពើល្អទុកមនុស្សល្អគឺជាចោលបេះដូងពួកឯងបាត់ថ្នាក់អស់ហើយត្រូវឆ្កែស៊ីអស់ហើយមែនទេតាមមែនទេហ៎ ពួកយើងចង់ធ្វើឲ្យបានច្បាស់លាស់ហេតុអីផ្សំថ្នាំនេះនិយាយឲ្យច្បាស់វាចប់រឿងទៅហើយ និយាយឲ្យច្បាស់ហេតុអីក៏បង្ខំឲ្យគេនិយាយពួកឯងគិតបង្ខំឲ្យតច្រកតស្លាប់អីទៅពេញចិត្ត ឯងកំឡោឡាបែបនេះពួកយើងគ្មានបង្ខំឲ្យគេស្លាប់ទេគ្រាន់តែចង់ស្ដាប់គេបកស្រាយឲ្យបានច្បាស់លាស់ លោកបងខ្ញុំមកជាមិននិយាយមិនបានទេ មិនបានទេនឹងកុំនិយាយបែបហ្នឹង លោកបងខ្ញុំមិនចង់ឃើញលោកត្រូវគេមួលបង្កាច់ដោយអយុត្តិធម៌ ជឺមីងឯងមានអីនិយាយមកកុំលាក់លៀមកុំធ្វើឲ្យគ្រប់គ្នាត្រូវសន្និដ្ឋានមានតែធ្វើរឿងឲ្យកាន់តែធំ និយាយទៅលោកបង ត្រូវហើយពេលនឹងខ្ញុំសុំថ្នាំដែលមានហរដានក្រហមនឹងតែខ្ញុំយកមកព្យាបាលជំងឺរមាត់ទេខ្ញុំយកមកគឺរក្សាកាមរោគនៅពេលនឹងខ្ញុំលាក់បាំងប៉ាវជៀនខ្ញុំទៅលេងបនស្រីហើយខ្ញុំក៏ឆ្លងជំងឺនេះជួនជាពេលនឹងម៉ែទី2កំពុងតែមានហឺលីងហើយខ្ញុំក៏ទៅទិញថ្នាំឲ្យគាត់ក៏ទិញថ្នាំខ្លួនឯងដែរកន្លងមកជួហើយខ្ញុំមិនចង់និយាយទេមិនគិតនឹងមកជួមករបស់ខ្ញុំឲ្យខ្ញុំនិយាយទាំងអាម៉ាស់ទើបស្កប់ចិត្តអញ្ចឹងមែនទេ ស្វាមីលួចទៅបនស្រីឆ្លងជំងឺមកការដែលជាប្រពន្ធអាម៉ាស់សឹងតែជ្រកដីរត់គេចតែពេលនេះខ្ញុំមិននិយាយក៏មិនបានព្រោះខ្ញុំមិនចង់ឲ្យពួកលោកយកច្រឡំលើស្វាមីខ្ញុំល្អហើយណូពួកយើងត្រូវបាក់មុខហើយហាច់ហួរអស់ហើយឲ្យពួកលោកឃើញអស់ហើយពេញចិត្តហើយមែនទេ ណ៎ហើយចុះបើវាជាការយល់ច្រឡំរឿងហួសហើយមិនចាំបាច់និយាយទៀតទេ ហុយជីងបើសិនជាលពូទី2ធ្វើរឿងបែបនេះពិតមែនទេវតាពិតជាដាត់នោះ បើគ្មានផុសតាំងក៏មួលបង្កាច់គេអីថ្វីបើគេជាមនុស្សមាត់អាក្រក់បន្តិចតាមពិតកំសាកណាស់មិនដូចជាមនុស្សដែលហ៊ានបង្ករឿងធំដុំទេ ពិតមែនមើលតាមខាងក្រៅគេដូចជាគ្មានបានប្រយោជន៍សោះ ខ្ញុំគិតយ៉ាងម៉េចក៏គិតមិនឃើញដែរបើគេជាអ្នកធ្វើការប៉ិនគេមានគម្រោងអីទៅមែនហើយអ៊ំស្រីកៅអ៊ំស្និទ្ធស្នាលជាមួយម្ដាយអ្នកប្រភូអន អូលោកស្រីភូល្អនឹងខ្ញុំណាស់ពួកយើងនិយាយគ្នាបានគ្រប់រឿង សងលីងបើដល់ម៉ែខ្ញុំទាល់តែធំ ចុះម្ដាយអ្នកស្រីភូហេតុអីក៏ឆាប់ខូចម្លេះ ហើយរឿងរបស់វាសនាវាពិបាកនិយាយណាស់ពេលនឹកឃើញទៅវាគួរអាណិតណាស់ជារឿង10ឆ្នាំជាងមុនម៉ែរបស់អ្នកប្រុសទី2ពេលដឹងថាឈឺជំងឺដែលព្យាបាលមិនយូរក៏ត្រូវស្លាប់ទើបគិតចង់រកប្រពន្ធឲ្យលោកម្ចាស់ព្រោះពេលហ្នឹងអ្នកប្រុសទី2នៅតូចណាស់គេសង្ឃឹមថាមានអ្នកមើលថែគេនាងគិតមើលគេពិបាកចិត្តប៉ុណ្ណា អ្នកជាម្ដាយទៅស្រឡាញ់កូនតែទាំងអស់នឹង ម៉ែរបស់អ្នកប្រុសទី2ស្រឡាញ់គេណាស់សូម្បីតែមុនពេលខូចនៅឲ្យខ្ញុំនាំទៅវិហារប្រម៉ែលងមូផងណាដើម្បីសុំឲ្យជួយការពារអ្នកប្រុសទី2 វិហារដែលម៉ែនិយាយថាសាសិទ្ធនឹង មែនហើយពេលឯងនៅក្មេងម៉ែក៏ទៅសុំពរឲ្យឯងដែរម៉ែបានសុំពរឲ្យឯងធំឡើងដូចជាឪពុកឯងធ្វើជាអ្នកបង្ក្រាបដ៏ល្អហើយក៏ស័ក្តិសិទ្ធិពិតមែន យ៉ាងណាកូនប្រុសម៉ែនៅតែជាកូនប្រុសម៉ែការបួងសួងមិនអាចផ្លាស់ប្ដូរបាននោះទេ មែនហើយឯងពូកែតែត្រូវអរគុណប្រម៉ែលងមូដែរ
ខ្ញុំមកទីនេះយូរហើយមិនដែលទៅវិហារប្រម៉ែលងមូទេខ្ញុំចង់ឆ្លៀតឱកាសទៅលេងបន្តិចបានទេបានគម្ពីរគូព្រេងរបស់ម្ចាស់ម៉ែស័ក្តិសិទ្ធិណាស់ម៉ែម្ចាស់លងមូមេត្តាការពារហឺលីងឲ្យឆាប់មាំមួនជាក្មេងល្អដែលស្ដាប់បង្គាប់តើបលោកស្រីភូមិមិនកង្វល់ខ្លាំងណែម៉ែលងមូជួយការពារជីវិតម៉ែខ្ញុំឲ្យមានសុខភាពមាំមួនឲ្យអ្នកនាងស៊ិនជូមានជីវិតដែលមានក្តីសុខអ្នកនាងស៊ិនជូមិនបានច្បន់ស្រន់លឿនម្ល៉េះមិននឹងតាំងចិត្តណាតាំងចិត្តវានឹងស័ក្តិសិទ្ធិមែនហើយទីនេះគឺមានប្រពៃណីយកក្តីសម័យសរសេរដាក់ក្នុងក្រដាសក្រហមហើយចាំបនម្ចាស់ម៉ែនៅទីនេះទើបស័ក្តិសិទ្ធិមែនហើយមិននឹងបនស្រន់អីសរសេរក្នុងក្រដាសក្រហមដែរទេក្រដាសក្រហមទេពេលហ្នឹងគាត់ប្រហែលសរសេរដាក់ចូលគាត់ណាសរសេរអីម៉ែរបស់សងលីងនឹងម៉ែខ្ញុំធ្លាប់និយាយថាម៉ែរបស់សងលីងធ្លាប់មកបនស្រន់នៅទីនេះហើយក៏សរសេរដាក់ក្នុងក្រដាសក្រហមហើយជួយទៅដាក់ត្រង់ប៉ាយតិចតិចុំក្តីសុខនឹងតិចតិចុំមានក្តីសុខទេអូក្រដាសក្រហមច្រើនណាស់គាត់យកដាក់ត្រង់ណាទេមួយរយៈនេះខ្ញុំយល់សប្តិឃើញរឿងពីមុនរាល់យប់យល់សប្តិឃើញលោកស្រីធំគាត់ឲ្យគំនូខ្ញុំមួយរូបគំនូគឺវីរៈបរោះរបស់ភ្នំលីងសារឿងមួយក្នុងយល់សប្តិនឹងមានសាងអត្តន័យអ្វីហើយហេតុអីបានជាគាត់ប្រគល់គំនូវីរៈបរោះរបស់ភ្នំលីងសានោះអ្នកនាងស៊ិនជូនឹងកាត់អីអត់ទេរយៈនេះលោកស្រីភូរមិញយល់សប្តិថាម៉ែរបស់អ្នកប្រពូប្រគល់គំនូវីរៈបរោះរបស់ភ្នំលីងសានឲ្យគាត់នឹងសម្ដៅលើគាត់មកបញ្ជូលសុបិនប្រាប់លោកស្រីភូអញ្ចឹងភ្នំលីងសានមានវីរៈបរោះ108នាក់ឬនៅលំដាប់ទី108 32នេះអី108មិនក៏នៅទំនេរឬមួយក៏មិនមែនវីរៈបរោះរបស់ភ្នំលីងសានអ្នកមានឈ្មោះល្បីផ្នែកយុត្តិធម៌សងជន់រហ័សនាមអ្នកមានយុត្តិធម៌គេនៅលំដាប់ទី1នោះក្តារខំរបស់លោកស្រីភូរឿងមួយក្តីបំណងគាត់កាលពី10ឆ្នាំមុនក្រោយ10ឆ្នាំមកគឺថ្ងៃនេះគាត់ចង់ប្រាប់ម៉ែទី2របស់តកូលភូបានទៅបញ្យល់សពឲ្យគាត់ដឹងអាចទៅរួចដែរខ្ញុំអាចឆោតគេសិននឹងប្រយ័ត្នខ្លួនណាព្រះជាម្ចាស់ខ្ញុំតុងហ៊ុយស៊ីនកូនប្រសាត្រកូលភូមិរាងកាយឈឺធ្ងន់នៅសល់ពេលមិនច្រើនទេដើម្បីការពារសំលីងកូនសម្លាញ់ឲ្យបានទទួលការយកចិត្តទុកដាក់ពីម៉ែទី2បានបញ្ជាឲ្យជឿមីងប្អូនប្រុសឲ្យដាក់ថ្នាំម៉ែទី2សៀងស៊ីដើម្បីឲ្យរលូតកូនដឹងច្បាស់ថាជាទង្វើនេះបាបខ្លាំងមិនអាចលុបលាងខ្ញុំជាម្ដាយបង្កើតរបស់សំលីងពពោះ10ខែសម្រាលយ៉ាងលំបាកសំណាងដែលទេវតាអានិនប្រទានកូនប្រុសដល់ខ្ញុំធ្វើបាបនាងសៀវស៊ីថ្ងៃក្រោយបើមានកូនទីនឹងមិនរវីរវល់ទុកសងលីងចោលកូនប្រុសរបស់ខ្ញុំត្រូវឯកាគ្មានទីពឹងដើម្បីឲ្យសងលីងបានទទួលការមើលថែធំធាត់យ៉ាងល្អបានរៀបផែនការបែបនេះខ្ញុំបានទទួលកម្មអាក្រក់យ៉ងស៊ីនត្រូវទទួលគ្រោះធ្ងន់ទាំងដឹងថានឹងបានទទួលផលកម្មពេលខ្ញុំស្លាប់ទៅហើយគេនឹងលំបាកលំបិនខ្ញុំមិនរអ៊ូមួយម៉ាត់ទេបើការពន្លាតដងហើយយើងយកក្តាស់នេះទៅជួបលោកម្ចាស់ភូឲ្យរកយុត្តិធម៌ឲ្យលោកស្រីភូធ្វើអីណាអ្នកនាងស៊ីនយូខ្ញុំសូមវល់ទៅរឿងនេះឲ្យលោកបងដឹងមិនបានទេខ្ញុំទុកថាមិនដែលមានរឿងនេះកើតឡើងខ្ញុំមិនដែលនិយាយរឿងយល់សប្តិប្រាប់នាងមិនដែលទៅព្រះវិហារម្ចាស់ម៉ែលងមូមិនដែលឃើញក្តាស់នេះបានទេលោកស្រីភូលោកស្រីកុំខ្លាចបើយើងដឹងហើយថាអ្នកណាធ្វើបាបលោកស្រីមិនបាច់ខំមាត់អត់ធ្មត់លោកស្រីត្រូវឈរឡើងចង្អុលមុខអ្នកដែលធ្វើបាបលោកស្រីខ្ញុំជួយធ្វើសាក្សីឲ្យលោកស្រីត្រូវហើយបើពេលនឹងខ្ញុំដឹងថាបងធំធ្វើបាបខ្ញុំមកជាស្អប់គាត់អស់មួយជីវិតតែគាត់ស្លាប់ជាង10ឆ្នាំហើយរករឿងទៅបានប្រយោជន៍អីឬមួយត្រូវគាត់ភ្នោយកសពគាត់មកវីតែលោកពូនៅរស់គេជាអ្នកជួយជនល្មើសលើកមុននៅប្រឌិតរឿងឡើងមកថែមទាំងមើលងាយលោកស្រីជាញឹកញាប់កុំហុកដាក់ហឺលីងទៀតបែបនេះលោកស្រីនៅទ្រាំបានណាលោកស្រីជាជនរងគ្រោះលោកស្រីទៅក្រោកឈរឡើងដើម្បីហឺលីងក៏ល្អដើម្បីខ្លួនឯងក៏បានលោកស្រីត្រូវរកយុត្តិធម៌ឲ្យខ្លួនឯងយុត្តិធម៌ចំពោះខ្ញុំ
រឿងសំខាន់បំផុតមិនមែនយុត្តិធម៌តែជាការមមមួនរបស់ហឺលីងដូចជាបងធំនឹងឯងក្តីបំណងក្នុងចិត្តរបស់គាត់ចង់ឲ្យកូនប្រុសមានអ្នកមើលថែទោះជាយកអីមកដូរក៏ដោយក៏គ្មានផ្លូវស្ដាយក្រោយដូច្នេះអ្វីដែលបងស្រីធំធ្វើខ្ញុំយល់ច្បាស់ទាំងអស់ រឿងមួយមកពីពាក្យមួយម៉ាន់ដើម្បីកូនប្រុសហ៊ានធ្វើរឿងធ្ងន់ធ្ងរបែបនេះហ៎ហើយហ៊ានទម្លាក់ការឈឺឲ្យអ្នកដទៃអញ្ចឹងហ៎ រឿងដែលកន្លងផុតហើយបកទៅវិញក៏មិនបានដែរនាងក៏ដឹងពីមូលហេតុនៃការឈឺរបស់ហឺលីងហើយនាងត្រូវរកវិធីព្យាបាលគេឲ្យជាទៅចំណែករឿងផ្សេងលែងសំខាន់ហើយមែនទេ លោកស្រីភូ អ្នកនាងស៊ីនយូទុកថាដើម្បីលោកបងដើម្បីហឺលីងសុងលីងកុំឲ្យគាត់ដឹងរឿងនេះអីសោះបើគាត់ដឹងថាបងស្រីធំធ្វើដាក់ខ្ញុំយ៉ាងម៉េចគាត់មុខជាឈឺចាប់ណាស់ចំពោះគាត់បងស្រីធំល្អឥតខ្ចោះនាងយល់អន់អ្នកនាងស៊ីនយូអ្នកនាងស៊ីនយូ លោកស្រីភូ ខ្ញុំសូមវល់ទទួលពាក្យនឹងខ្ញុំទៅកុំនិយាយរឿងនេះឲ្យសោះអ្នកនាងស៊ីនយូ កុំធ្វើបែបនេះលោកស្រីភូក្រោកសិនមក នាងទទួលពាក្យនឹងខ្ញុំមក ក្រោកសិនមក ម៉ែទី2អ្នកនាងសិនយូពួកយើងហូបបាយល្មមហូបបាយសិនទៅចាំទៅវិញ កុំល្អជាងខ្ញុំទៅវិញហើយ នាងកាត់អីហ្នឹង ណែជឿសុំម្ដងគេថាទៅវិញហើយឯងខាត់គេធ្វើទៅ មែនហើយតែកំពុងហូបបាយចាត់ថាពួកយើងដាក់ថ្នាំពុលនៅក្នុងម្ហូបទៀតហើយកុំឲ្យអ្នកក្រៅមកចង្អុលមុខពួកយើងទៀតណា លពូណាមីងរឿងវាកន្លងផុតទៅហើយការយល់ច្រឡំមកសាររើធ្វើស្អីទៅ មានអ្នកមកចង់ឲ្យជើងសារឬស្រាប់ហើយតែការចងចាំខ្ញុំល្អណាស់អ្នកណាធ្លាប់មានទំនាស់ជាមួយខ្ញុំចាំទូលថ្ងៃងាប់ ពួកលោកខ្ញុំទៅវិញហើយ ទៅស្រួតបួលមិនជឿនដំណើរទេណា អ្នកនាងស៊ីនយូជួយចាំតិចទៅ បងថ្លៃលោកម្ចាស់ភូ នាងចាំមកផ្លែតបានទេខ្ញុំមានរឿងចង់សួរនាង រឿងអីតែលោកម្ចាស់ភូ លើក4នាងនិយាយថាមានការយកថ្នាំពុលដាក់ក្នុងស៊ុបរបស់ហួយីននាងមានអីជាផោះតាងដែរ បងថ្លៃរឿងវាកន្លងផុតហើយរឿងយល់ច្រឡំសាររើធ្វើអីទៀត ច្រើនថ្ងៃនេះខ្ញុំត្រេះរិះមើលហើយរឿងនេះវាពាក់ព័ន្ធនឹងគេឈ្មោះតកូលភូពួកយើងវាជារឿងធំណាស់អ្នកនាងស៊ីនយូនាងអាចប្រាប់ឲ្យច្បាស់បានទេខ្ញុំមិនចង់ឲ្យមានអ្នកមកបិទបាំងរឿងមិនល្អ អ្នកនាងសិនយូគ្រាន់តែបំណងល្អ បានហើយខ្ញុំចង់ស្ដាប់អ្នកនាងស៊ីនយូនិយាយ តាមពិតរឿងនេះ អ្នកនាងស៊ីនយូ តាមពិតទៅមកជាព្រួងខ្ញុំបារម្ភពីជំងឺហឺលីងតែយល់ច្រឡំទៅសុំទោសដែលធ្វើឲ្យមានរឿងស្មុគស្មាញនៅផ្ទះតកូលភូសុំទោស មិនអីទេអស់មានអីហើយណោះចុះការពិតលៀងតដានទៅហើយគ្រប់គ្នាហូបបាយទៅណាគ្លៀងសឹងស្លាប់ទៅហើយមកហូបបាយមក ខ្ញុំត្រូវនឹងចាត់ប្រកាសបែបនេះវាហល់ឡើងហូបមិនចូលនោះទេ ហើយអ្នកក្រៅនិយាយស្ដីផ្ដេសផ្ដាស់ខ្ញុំហូបមិនចូលទេ មីនិយាយស្អីទៀត មនុស្សជើងដឹងក្នុងចិត្តច្បាស់ហើយគេគឺជាអ្នកក្រៅរឿងក្នុងតកូភូរបស់ពួកជើងចាំបាច់ឲ្យនឹងមកចេះដឹងហ៎ពិតជាមានអ្នកដទៃហើយ អ្នកនាងស៊ីនយូខ្ញុំដឹងថារឿងនេះមិនពាក់ព័ន្ធជាមួយនាងពួកយើងក៏មិនបន្ទោសនាងដែរនាងគ្មានដឹងក្តីមិនស្គាល់លោកនៃគ្រោះថ្នាក់បានត្រូវគេញុះញង់បោកប្រាស់ក៏និយាយតាមពិតនោះរឿងទាំងអស់នេះសុទ្ធតែចេញពីម៉ែទី2ម្នាក់ ពូថ្លៃមីងភាសាពួកឯងយល់ច្រឡំហើយ រឿងនេះគ្មានពាក់ព័ន្ធនឹងលោកស្រីភូទេណា អាយ៉ាស្លាប់ហើយនាងក៏មកការពីគេអីពេលមុនខោអាវថ្មីរបស់ប៉ាវជាគឺត្រូវហឺលីងធ្វើឲ្យប្រឡាក់អស់ប៉ាវជាអារម្មណ៍តាមមួយម៉ាត់ដល់ថ្នាក់គុំគួនផងហ៎ ខ្ញុំខំបំណងល្អឲ្យនាងមើលថែកូនកុំឲ្យរត់តែពីមានឯណាគេបែរជាខឹងគុំគួនមកមួលបង្កាច់ថា10ឆ្នាំមុនស្វាមីខ្ញុំដាក់ថ្នាំពុលគេហើយម៉ែទី2នាងសានចិត្តអាក្រក់ណាស់មានអីខ្ញុំធ្វើមិនត្រូវថាឲ្យខ្ញុំជេរខ្ញុំមិនរអ៊ូទេម៉ែក៏ថាពួកខ្ញុំធ្វើបាបនាងហើយនាងនៅមកជួសរបួសចាស់របស់ពួកខ្ញុំនៅមកគ្រប់គ្នាទៀត ខ្ញុំអត់ទេណា ម៉ែទី2ពូមីងឈួតឆ្អែតហើយនៅហើយនេះស្អីថៃម៉ែទី2បែបនេះនៅមុខគ្រប់គ្នាពូមីងទី2នាក់អានស្អីទៅ និយាយស្អី មើលពីទៅ មែនហើយម៉ែទី2មិនមែនជាមនុស្សបែបនេះទេ ពួកលោកគិតឆ្លៀតឱកាសបង្ករឿងឬក៏យ៉ាងម៉េច នាងនិយាយបែបនេះថាពួកយើងបកគេអីពួកយើងសាងការស្មុគស្មាញទៅរករឿងគេមុនអីចំណែកគេជាអ្នករៀបផាន់ការមនុស្សល្អណាស់មែនទេ បងថ្លៃនេះជិះត្រូវហើយខ្ញុំត្រូវសួរឲ្យដឹងរឿង
គេបើកឲ្យអ្នកនាងស៊ីនជូមកប្រឌិតរឿងធ្វើឲ្យខ្ញុំខ្មាស់គេព្រោះរឿងនេះខ្ញុំត្រូវតែលេងឲ្យដឹងសខ្មៅ បានហើយពួកលោកឈប់មួតបង្កាច់គេទៅតាមពិតរឿងទាំងអ ពួក ស់ ឯងកុំមកខំនាងអីរឿងរ៉ាវគ្មានពាក់ព័ន្ធអីជាមួយស៊ីនយូមែនរឿងទាំងអស់ខ្ញុំបញ្ជាឲ្យនាងធ្វើខ្ញុំរៀបគម្រោងមួយបង្កាច់ពួកឯងខ្ញុំជាមនុស្សកាចសាហាវទុកថាជាកំហុសរបស់ខ្ញុំទុកថាជាខ្ញុំធ្វើខុសចំពោះឯងពេញចិត្តហើយនឹង លោកស្រីភូ អ្នកនាងស៊ីនយូនេះជារឿងក្នុងផ្ទះយើងខ្ញុំមិនចង់ធ្វើបាបនាង យ៉ាងម៉េចបានលើច្បាស់ហើយនាងសារភាពខ្លួនឯងណាគ្មានអ្នកណាចោទនាងទេលោកបងស្រីនេះចិត្តកាចសាហាវធ្វើបានមិនដេញចេញពីផ្ទះតែក៏ត្រូវដាក់ទោសតាមច្បាប់ណា ត្រូវហើយត្រូវដាក់ទោសតាមច្បាប់ទៅយកដំបងមកឲ្យខ្ញុំ បាទពុកបងថ្លៃតាមច្បាប់7ប្រការស្រីនេះធ្វើខុសដោយចំណែននឹងទាចំណែនមិនជាបែងចែកចង់ឲ្យបងមិនចង់ធ្វើក៏ដោយក៏ត្រូវតែដាក់ទោសតាមច្បាប់យ៉ាងធ្ងន់តទៅគេលែងហ៊ានទៀតហើយលោកម្ចាស់បងថ្លៃនេះដល់បងពុក អ៊ំទី2 លោកម្ចាស់ភូ ពុកអ៊ំទី2ពុកកុំពុកអ៊ំទី2ពុកអ៊ំទី2ខ្លាំងធំ លបង ខ្លាំងធំ លបង ខ្លាំងធំ លបង ខ្លាំងធំ កុំណា ខ្លាំងធំ កុំណា ខ្លាំង លបងអាយអូយ ខ្លាំងធំ អូយ បងថ្លៃអាមិនបានជួយវាយពួយជើងមិនក៏ធ្វើបែបនេះដាក់ពួយជើង ពួកឯងបានធ្វើស្អីឯងដឹងច្បាស់ក្នុងចិត្តណាស់ អត់ទេពួកយើងគ្មានធ្វើស្អីទេ តាំងពីអ្នកនាងស៊ីនយូនិយាយខ្ញុំក៏ចាប់ផ្ដើមសង្ស័យក៏ឲ្យយងជីនតាមរកអាប៉ៅដែលធ្លាប់ដាំថ្នាំឲ្យគេនៅពេលហ្នឹងគេមានគុណធម៌ព្រមនិយាយការពិតនិយាយរឿងពួកឯងធ្វើអាក្រក់ប្រាប់ខ្ញុំអស់ហើយ អ្នកនឹងស៊ីនជួនជាមិនខុសឡើយលោកពូបានទៅសួរអាប៉ៅដឹងថាហោរ៉ាដានក្រហមដាក់ក្នុងស៊ុបមានផលប៉ះពាល់បែបណា លពូធ្វើដាក់ម៉ាញ់ទី2មែនអីលពូឈួតទេមិនដាក់ថ្នាំពុលឲ្យម៉ាញ់ទី2ឃើញទេគឺធ្វើឲ្យហឺលីងខ្លាចទៅជាបែបនេះលពូជាមនុស្សអត់បានការលពូជាមនុស្សអត់ជាមនុស្សអត់ជាមនុស្សអត់ อย่าប្រតិ ជា ពី មនុស្សអ อย่า ត់ ប្រតិពី ឯងបិទបត់ភ្លាមទៅឬចង់ឲ្យយើងវាយឯងឲ្យមក ខ្ញុំ កុ ដឹង ំ ហើ អី យ កុំ ខ្ញុំដឹងហើយ ពេលនេះយើងសួរឯងមួយម៉ាត់ឯងឆ្លើយមួយម៉ាត់បើឯងឆ្លើយខុសយើងនឹងវាយឯងឲ្យមក កុំអី ខ្ញុំ កុំ ដឹង អី ហើយខ្ញុំដឹងហើយខ្ញុំដឹងហើយ ឯងខ្លាចបងស្រីឯងស្លាប់ម៉ែទី2បានទទួលក្តីស្រឡាញ់ឯងគ្មានកន្លែងឈរជើងមែនទេក៏គិតធ្វើចូលជាតិធ្វើបាបម៉ែទី2មែនអត់ មែនហើយ និយាយឲ្យលឺ អូយកុំ មែនហើយ ឯងខ្លាចគេមានផ្ទៃពោះកូនប្រុសទទួលស្នងទ្រព្យសម្បត្តិតកូនពូហើយនឹងគ្មានសល់អ្វីទេបានជាឯងចាត់ការដាក់ថ្នាំពុលយកថ្នាំពន្លូតកូនទៅដាក់ក្នុងស៊ុបរបស់គេធ្វើឲ្យគេមានកូនដែលអត់បានការមែនអត់ មែន ច្រើនឆ្នាំមកនេះម៉ែទី2រងទុក្ខវេទនាធ្វើឲ្យហឺលីងកើតបោកក៏ឈឺធ្វើឲ្យផ្ទះយើងមានតែរឿងស្មុគស្មាញមិនឲ្យរស់បានស្ងប់គ្រប់យ៉ាងកើតឡើងដោយស្នាដៃឯងមែនទេ មែន មែនស្អីនិយាយឲ្យលឺនិយាយឲ្យស្ដាប់បាន ខ្ញុំជាអ្នកធ្វើអាក្រក់ទាំងអស់នេះខ្ញុំជាសត្វដេរឆានខ្ញុំជាមនុស្សចិត្តខ្លា បត់មកទៅឯងនិយាយយ៉ាងម៉េចក៏គ្មានប្រយោជន៍ដែរឆាប់អោនក្បាលមកអោនក្បាលមកអោនក្បាលសុំទោសម៉ាញ់ទី2ទៅ ឆាប់ចេញទៅ អូយលោកបង បាន ចេញ ហើយ ទៀត បាន ទៅ ហើយ បងនិយាយទៅមិនចឹងយើងស្លាប់ ខ្ញុំ ហើ និយាយ យ ហើយខ្ញុំនិយាយហើយខ្ញុំនិយាយម៉ែទី2ខ្ញុំសុំទោសខ្ញុំសុំទោសហឺលីងផងខ្ញុំបោកក្បាលទទួលកំហុសខ្ញុំសុំទោស ឆាប់ទៅ ឆាប់ទៅ លោកបង ទៅ ចេញព្រាមទៅ ទៅ ឆាប់ចេញទៅ ទៅ ចេញទៅ ទៅ យ៉ងសៀន លោកបង នាងលំបាកមកច្រើនឆ្នាំហើយមិនអីទេ នេះបើគ្មានផលតាំងទេនោះខ្ញុំមិនជឿទេថាលពូហ៊ានធ្វើបែបនេះ មានច្រើនដងដែលរឿងរ៉ាវត្រូវឬខុសក៏មិនគួរមើលតែសម្បកក្រៅជួនកាលមានអីអ្នកនៅពីក្រោយក៏ថាបាន អីយ៉ា
ប្រាក់ម៉ែយកទៅទិញថ្នាំកុំលេងល្បែងអីណាកូនណាកូនម៉ែជឿម៉ែទៅយោ វាយម៉ែវាយម៉ែអើយវាយម៉ែអើយកូនវាយម៉ែអើយវាយម៉ែចង់ងាប់ហើយអើយមិនបាច់រើទេក្រោកមកថ្នមដូចយីអរគុណណាស់អ៊ំស្រីយ៉ាងម៉េចដែរខ្ញុំមិនអីទេអរគុណណាស់អរគុណតើប្រយ័ត្នប្រយែងផងខ្ញុំដឹងថាមកពីពូរបស់លោកក្នុងចិត្តលោកក៏ច្បុកច្បល់ពេលឃើញធ្វើបាបម្ដាយក៏គិតថាដូចគ្នាតែលោកប្រាអារម្មណ៍កាត់ក្តីមិនបានទេណាទោះមានសញ្ញិនឹងគ្នាក៏មកគួរមានកំណត់អាក្រក់ដែរហើយសញ្ញិនឹងគ្នាសោះមិនក៏ធ្វើចឹងកើតហេតុអីក៏ធ្វើចឹងកើតទោះជារឿងខុសខើប៉ុណ្ណាក៏ត្រូវមានថ្ងៃក្រោយមេឃភ្លៀងដែរពេលនេះហាក់ខ្ញុំនៅតែគិតមិនឃើញមិញលោកពូនិយាយថាលោកពូធ្វើបែបនេះព្រោះតែទ្រព្យសម្បត្តិរបស់ត្រកូលភូដាក់ថ្នាំពុលម៉ែទី2រៀបរៀងយ៉ាងម៉េចក៏ទ្រព្យសម្បត្តិនឹងលោកពូបានស្នងដែរបើបែបនេះមិនគួរតែដាក់ថ្នាំពុលខ្ញុំទៅមិនក៏ធ្វើបាបម៉ែទី2ជួនកាលចិត្តមនុស្សយើងពិបាកនិយាយណាស់គ្រាន់តែគំនិតមួយឆាយក៏បំផ្លាញអ្នកដទៃសាងកំហុសធ្ងន់ធ្ងរតែទោះជាមនុស្សចិត្តសាហាវប៉ុណ្ណាក៏អាចធ្វើទៅដើម្បីមានប្រាក់ដូចជាបណ្ឌិតស៊ីសម្រាប់បងស្រីខ្ញុំគាត់ធ្វើរឿងជាច្រើនតែចុងក្រោយធ្វើដើម្បីខ្លួនឯងលោកពូគ្មានកូនទេអត់ទេគាត់ប្រហែលជាមានកូនគ្មានខាន់ស្លាក៏ថាបានតាមពិតរឿងនេះអ្នកដែលរងទុក្ខខ្លាំងបំផុតគឺម៉ែទី2និងហឺលីងជំនួសការដែលលោកបន្ទោសអ្នកធ្វើខុសលោកទៅមើលថែអ្នកដែលរងគ្រោះវាល្អជាងខ្ញុំជឿលើបញ្ជាទេវតាបានគូសវាឲ្យខ្ញុំមកជួបមនុស្សនៅតកូលភូពួកលោកព្យាបាលជំងឺហឺលីងខ្ញុំជឿថាគាត់នៅឋានសួគ៌ត្រូវការពារហឺលីងមិនខានទេនាងនិយាយពីគាត់ណាទៅអ្នកម៉ែរបស់លោកនឹងគាត់មុខជាចង់ឲ្យក្រុមគ្រួសាររបស់លោកត្រូវគ្នារស់នៅបានសុខខ្ញុំនឹកម៉ែខ្ញុំខ្លាំងណាស់តែតែបាននៅលើឋានសួគ៌ដឹងថាលពូមកករឿងបែបនេះគាត់មុខជាឈឺចិត្តណាស់ខ្ញុំគិតថាមានរឿងខ្លះដែលយើងគួរតែដឹងជឿមិញធ្វើរឿងថ្មីត្បិតតែគួរឲ្យស្លាប់តែតាមពិតទៅរឿងនេះនៅមានម្នាក់ទៀតនៅពីក្រោយតួលោកបងមិននិយាយខ្ញុំក៏ដឹងថាអ្នកណាបញ្ជាឲ្យជីមិញធ្វើបែបនេះអូនដឹងរឿងអស់ហើយមិនក៏មិនព្រមប្រាប់បងព្រោះមិនចង់ឲ្យម៉ែសុងលីងត្រូវអាប់អោនកាន់តែមិនចង់ឲ្យសុងលីងដឹងថាម៉ែរបស់គេធ្វើរឿងមិនត្រឹមត្រូវមែនដែរទេលោកបងក៏អញ្ចឹងដែរមែនទីមិនជឿមិញវិតែរបូតមាត់និយាយតែលោកបងក៏គ្មានផ្លូវឲ្យគេនិយាយទើបខ្ញុំដឹងថាលោកបងគិតដូចជាខ្ញុំច្រើនឆ្នាំមុននេះរឿងកន្លងផុតយូរហើយខ្ញុំមិនចង់ជីកវាមកទៀតទេព្រោះអ្នកដែលឈឺចាប់បំផុតគឺសុងលីងបែបនេះត្រូវលំបាកអូនហើយដើម្បីត្រកូលភូទោះជាលំបាកជាងនេះខ្ញុំក៏ពេញចិត្តមិនមែនតែម៉ែសុងលីងដែលមានអត្តកំបាំងបងក៏មានដែរកាលនោះបងស្រីធំឲ្យបងរៀបការជាមួយអូនបងត្រូវធ្វើតាមតម្រូវការរបស់គាត់តែពីដើមដល់ចប់បងមិនដែលទុកអូនជាប្រពន្ធរបស់តកូលភូទេខ្ញុំយល់ច្បាស់តាមពិតទៅច្រើនឆ្នាំមុននេះលោកបងល្អនឹងខ្ញុំមករហូតត្រូវបន្ទោសខ្ញុំដែលគ្មានវាសនាបានប្រណិប័តលោកបងហឺលីងពេលសម្រាលមកក៏ឈឺជំងឺច្រើនរឿងនេះធ្វើឲ្យបងឆ្ងល់មករហូតវាមានច្រើនដងបងនៅតែក្នុងរោងពុំរូបមិនចង់មកផ្ទះមកជួបនឹងហឺលីងតើតែពេលដែលបងបានយល់ថាអូនគ្មានធ្វើខុសមកពីតកូលភូធ្វើបាបអូនតើតែខ្លាចជាបែបនេះលោកបងកុំនិយាយបែបនេះអីបានរៀបការនៅផ្ទះត្រកូលភូខ្ញុំពេញចិត្តណាស់ទៅហើយជំងឺរបស់ហឺលីងប្រហែលជាព្រំលិខិតបងបន្ទោសថាអូនខុសរហូតក្នុងចិត្តបងមានអារម្មណ៍ថាខុសបងខុសលើអូននឹងហឺលីងលោកបងតាមពិតបងល្អនឹងខ្ញុំនឹងហឺលីងណាបងអត់សោះច្រើនឆ្នាំមកនេះអូនរងទុក្ខវេទនា
ពាក្យរិះគន់និយាយដើមទាំងឡាយអូនក៏ព្រមទទួលយកវាបងបែរជាមិនគិតពីអារម្មណ៍របស់អូនបន្តោងគុជនេះវាគឺជាមរតករបស់គ្រួសារភូពីមុនមានគូមួយក្នុងបន្តោងពីរបានកប់ទៅជាមួយនឹងម៉ែសុងលីងហើយបន្តោងគុជនេះបងបានដាក់ជាប់ខ្លួនរហូតនៅពេលនេះបងបកគលឲ្យអូនចុះអេលោកបងបន្តោងគុជនេះជាមរតករបស់ត្រកូលភូមនុស្សដូចខ្ញុំមិនសមទេបងថាអូនស័ក្តិសមគឺស័ក្តិសមហើយសុងលីងតាំងពីតូចដល់ធំគឺអូនជាអ្នកមើលថែគេបានយ៉ាងល្អទុកគេដូចជាកូនខ្លួនឯងបើអូនមិនស័ក្តិសមនោះតើមានអ្នកណាស័ក្តិសមទៅលោកបងចាប់ពីថ្ងៃនេះទៅបងមិនព្រមឲ្យអូនលំបាកទៀតនោះទេមិនព្រមឲ្យអូនរងទុក្ខវេទនាទៀតឯងមកក្រាស់គ្មានគេខ្មាស់មកសើមិញលោកឪពុកដេញទៅហើយមកវិញធ្វើស្អីទៀតចេញទៅមែនហើយកុំមកករឿងទៀតណាលោកពូទី2ធ្វើរឿងបែបនេះអ៊ំទី2មិនចាប់ទៅសាលាក្តីចាត់ទុកថាមេតាណាស់ទៅហើយមិនបានជាមកតាមអុកឡុកទៀតខ្ញុំដឹងថាពួកយើងនិយាយអីក៏គ្មានប្រយោជន៍តែពួកយើងតោះច្រកគ្រាន់តែចង់សុំពរឲ្យម៉ែទី2អាយុវែងឲ្យម៉ែទី2អាយុ100ឆ្នាំជូនពរឲ្យហូលីងអាយុវែងមាំមួនជាន់នេះគឺពួកយើងបានទៅសុំពីព្រះវិហារម្ចាស់ម៉ែលុងមូគេបាននិយាយថាបងបោក្បាលនៅនឹងមុខម៉ែលុងមូលឺគ្រប់1000ដងជាន់ដែលសុំនឹងសាសិទ្ធថែមទាំងថែមអាយុទៀតជុំមិញគឺពួកយើងបានទៅព្រះវិហារម្ចាស់ម៉ែលុងមូបោក្បាល1000ដងបោក្បាលដល់តែបែកហើយសុំម៉ែទី2ទៅចាក់ទៅជុំបានសក់កុំមកលេងល្បិចនេះឆាប់ចេញទៅបងចេញទៅបងថ្លៃឆាប់ចេញទៅបងថ្លៃចេញទៅបងថ្លៃសុងលីងលោកបងបងថ្លៃអ្នកណាដែលមិនអាចធ្វើខុសពិតមែនពួកគេធ្វើខុសតទៅហួសនឹងអភ័យទោសឲ្យតែរឿងកន្លងផុតយូរហើយពេលនេះអ្នកនាងស៊ីនយូក៏រកឃើញមូលហេតុនៃជំងឺរបស់ហឺលីងហើយអាចជាសំណាងរបស់ហឺលីងក៏ថាបានលោកបងដើម្បីជាការបន្តអាយុឲ្យហឺលីងឲ្យពួកគេនៅទីនេះទៅម៉ែទី2ពួកគេធ្វើរឿងបែបនេះហើយនៅគិតឱកាសគេទៀតហ៎មែនហើយម៉ែទី2ត្រូវគិតឲ្យម៉ត់ចត់មែនហើយម៉ែទី2ពួកគេធ្វើអាក្រក់ដល់ថ្នាក់នេះហើយណាយើងជាក្រុមគ្រួសារតែមួយលោកបងឲ្យឱកាសពួកគេម្ដងទៅថាទៅគេក៏ជាពូរបស់សុងលីងដែរគេប្រឹងប្រែងធ្វើការដើម្បីរងពុំរូបគ្មានគុណសម្បត្តិតែក៏ជាការងារសំខាន់ណាស់បងថ្លៃខ្ញុំសន្យាថានឹងកែខ្លួនសាច់ជាថ្មីខ្ញុំសន្យាមែនហើយពួកយើងនឹងកែខ្លួនឲ្យឱកាសពួកយើងផងទៅបងថ្លៃលោកបងបើមិនយល់ដល់ម៉ែទី2ទេខ្ញុំមិនជួយពួកឯងទេលោកឪពុកឲ្យឱកាសពួកគេអត់មែនហើយអ៊ំទី2ខ្ញុំក៏ធ្លាប់ធ្វើខុសដែរខ្ញុំធ្លាប់ធ្វើខុសក៏ចង់ឲ្យឱកាសពួកគាត់ដែរមែនហើយអ៊ំទី2បើគ្រប់គ្នានិយាយបែបនេះឲ្យឱកាសពួកគាត់ម្ដងទៅមែនហើយលោកបងពួកឯងឃើញទេមនុស្សច្រើនណាស់សុំវល់ឲ្យឯងពួកគេមិនឃើញថាឯងគួរអភ័យទោសឲ្យទេតែយល់ដល់យ៉ុងសៀនយកអំពើល្អយកឈ្នះអំពើអាក្រក់បានជួយនិយាយជំនួសឯងបានយើងឲ្យពួកឯងទាំងពីរនាក់នៅទីនេះតែបើពួកឯងមិនកែខ្លួននៅសាងការស្មុគស្មាញទៀតយើងមិនចិត្តល្អជាមួយនឹងពួកឯងទៀតទេអរគុណបងថ្លៃអរគុណហើយបងថ្លៃអ្នកដែលពួកឯងត្រូវអរគុណមិនមែនយើងទេតែជាអ្នកស្រីរបស់ពួកឯងអរគុណលោកស្រីអរគុណលោកស្រីចាប់ពីថ្ងៃនេះទៅយ៉ុងសៀនជាអ្នកស្រីតកូលភូយើងរឿងធំរឿងតូចនៅក្នុងផ្ទះតកូលភូនេះលោកស្រីនិយាយថាម៉េចដូចយើងនេះនិយាយអញ្ចឹងបាទលោកស្រីហើយចុះពួកឯងក្រោកឡើងមករឿងបញ្ជីត្រូវឲ្យគេមើលខុសត្រូវហ៎ពេលចំណាយលុយត្រូវសុំគេហើយម៉ែទី2ជំងឺហឺលីងមកពីខុសប្រក្រតីតាំងពីកំណើតតាមការព្យាបាលក្នុងគម្ពីរបែបរបស់ពុកខ្ញុំត្រូវផ្ដើមពីការចាក់មជ្ឈុលអវយវៈក្បែរ3ថ្ងៃសរសៃឈាមទាំង6ទម្លាយបាន5ថ្ងៃទម្លាយបានសរសៃឈាមទាំង9ឈាមកករបស់ហឺលីងបានរលាយអស់មិនតិចហើយ
តែការព្យាបាលបែបនេះខ្ញុំទៅព្យាបាលជាលើកដំបូងបានផលឬអត់ស្រេចលើទេវតាទេ បើហឺលីងព្យាបាលមិនបានពិតមែនត្រូវបន្ទោសដែលគេមានបនតេញយ៉ាងមិនក៏ដោយអ្នកនាងលីវធ្វើពេញទំហឹងហើយខ្ញុំនៅហឺលីងជ្រួតជ្រាបហើយ ខ្ញុំនឹងខំព្យាបាលហឺលីង មានរឿងមួយចម្លែកណាស់បងស្រីធំលែងមកបញ្យល់សពខ្ញុំហើយប្រហែលជាបំណងរបស់គាត់សម្រេចហើយទើបមិនមកបញ្យល់សពប្រាប់ខ្ញុំទៀត ថាតែរឿងរ៉ាវលើលោកនេះសែនអាត់កំបាំងបានអ្នកណាមានរឿងកក់ក្នុងចិននិងស្លាប់បិទភ្នែកមិនចិនបងប៉ងក្នុងចិនទោះជាយូរដល់ទៅ10ឆ្នាំពេលនឹងបងស្រីធំលោកស្រីយល់ខំមួយឆាវទៅធ្វើបាបលោកស្រីស្មានមកដល់ថា10ឆ្នាំក្រោយរឿងអាក្រក់អស់នឹងជួយហឺលីងបានវិញ ព្រោះ10ឆ្នាំក្រោយនេះសុងលីងជាមនុស្សធំច្រើនមិនចាំឲ្យនរណាមកមើលថែទៀតទើបបងស្រីធំមកបញ្យល់សពខ្ញុំដើម្បីលាតត្រដាងការពិនរឿងរបស់បងស្រីធំនាងកុំប្រាប់សុងលីងឲ្យសោះដឹងឬអន់ ទុកចិត្តចាស់ លោកមកនិយាយគ្នាត្រង់នេះទេ អត់ទេអ្នកនាងស៊ីនយូចាក់បញ្យល់ឲ្យហឺលីងហើយពេលនេះហឺលីងកំពុងតែសម្រាក អ្នកនាងសិនយូលំបាកនាងហើយណាខ្ញុំឲ្យស៊ីឡាន់ធ្វើនំឲ្យនាងហូបភ្លក់មើលទៅ បាន ខ្ញុំអាចទៅរកពុកម៉ែបានហើយលឺឬអន់ហឺលីងទៅទិញមេរៀនបានហើយថែមទាំងអាចចាំបានច្បាស់ទៀតផង ហើយលេងទីបំផុតឯងក៏ជាហើយអ្នកនាងសិនយូហើយលេងកក់ព្រោះតានាងអរគុណហើយ ជាបុណ្យវាសនារបស់ហឺលីងទេ ពុកម៉ែទូលមានតាំងចិត្តស្ដាប់បង្គាប់ ស្ដាប់មកកពុកម៉ែគេហៅថាក្មេងល្អ ពេលរងាធ្វើឲ្យក្តៅពេលក្តៅក៏បក់ផ្លិនព្រឹករាក់ទេ តែ ធ្វើ ពីក្រៅពីដី ដេកនៅទីបំផុតហឺលីងនិយាយបានហើយពូកែណាស់គុំ 混帳太多，而道理太多，提示太少，直到長夜深星光普照，屏風的笑，能證世間奇妙。如夢初醒，無言在動聽心的呼叫，鏡中如霧裏花，再美好從未需要，如夢不醒，茫然流淚過方懂真笑，愛很長，夜在心還有破。